ចាជំរាបសួរបងប្អូនអើយអឺម៉ាស៊ីនគៀបផ្លែឈើបែងចែកកាក់ផ្សេងទឹកផ្សេងបានចូលស្តុកទៀតណាបងប្អូនចូលមកវគ្គនេះគឺមានពីរពណ៌សម្រាប់បងប្អូនធ្វើការជ្រើសរើសណាគឺពណ៌ក្រហមហើយនិងពណ៌ទឹកប្រាក់ណាបងប្អូនចាស្អាតខ្លាំងមែនតើណាចាហើយសម្រាប់ម៉ាស៊ីនគៀបផ្លែឈើបែងចែកកាក់ផ្សេងទឹកផ្សេងនេះកម្លាំងវ៉ាត់មានរហូតទៅដល់300វ៉ាត់ណាបងប្អូនណាងាយស្រួលក្នុងការកិនគៀបទឹកផ្លែឈើបានគ្រប់ប្រភេទទាំងអស់គៀបទៅគឺបានស្ងួតល្អហើយបានទឹកផ្លែឈើច្រើនទៀតរក្សាវីតាមីនបាន100%ណាបងប្អូនណាធានាគុណភាពជូនណាហើយក្នុងមួយឈុតហ្នឹងគឺទទួលបាននៅតម្រង2ណាបងប្អូនណាបានតម្រង2តម្រងមួយសម្រាប់យើងកិនផ្លែឈើបានកិនផ្លែឈើបានគ្រប់ប្រភេទជាពិសេសកិនបានផាសិនទៀតណាបងប្អូនណាហើយមួយទៀតគឺសម្រាប់យើងកិនគ្រឿងកិនដូចជាទឹកសណ្តែកឬក៏កិនធ្វើជាក្រែមក៏បានដែរណាបងប្អូនណាហើយមានកតោសម្រាប់យើងដាក់ទឹកផ្លែឈើ2ទៀតណាបងប្អូនណាចាហើយធានាគុណភាពជូនណាសម្រាប់ម៉ាស៊ីនគៀបផ្លែឈើបែងចែកកាប់ផ្សេងទឹកផ្សេងម៉ូតនេះគឺទទួលការពេញនិយមខ្លាំងមែនតែនពីអតិថិជនណាបងប្អូនណាយកទៅប្រើហើយគឺអត់មានខកបំណងទេបងប្អូនអាចប្រើជាលក្ខណៈផ្ទាល់ខ្លួនក៏បានឬក៏អាចប្រើជាលក្ខណៈអាជីវកម្មក៏បានដែរបងណាបងប្អូនណាគឺងាយស្រួលក្នុងការប្រើណាសម្រាប់ម៉ូតនេះគឺស្អាតខ្លាំងណាបងប្អូនណាចាអញ្ចឹងសម្រាប់ម៉ាក់ម៉ាក់បងប្អូនទាំងអស់គ្នាដែលត្រូវការអាច chat ចូល page បាទធានាគុណភាពហើយនឹងតម្លៃជូនណា។